الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله كنت عندي ចាប់ពីថ្ងៃនេះទៅឬក៏អាចថាចាប់ពីសប្តាហ៍នេះទៅអ៊ីនសាអល់ឡោះលោកនឹងចាប់ផ្ដើមសូត្រគីតាបដែលតាក់ទងនឹងបញ្ហាចាប់ការធ្វើអ៊ីបាដាតរបស់យើងដែលគេឲ្យឈ្មោះថាអ៊ុមដាតុលអះកាមអញ្ចឹងគឺតាក់ទងនឹងបញ្ហាដែលថាមានផុសតាងបង្ហាញថាចំណុចណាដែលយើងត្រូវធ្វើអ៊ីបាដាតយ៉ាងម៉េចគឺតាក់ទងពីក្រោមទៅតែម្ដងណាតាំងពីការយកទឹកសម្បេះយ៉ាងតាំងពីរបៀបរបបដែលសម្អាតណាពីក្រោមទៅតែម្ដងអញ្ចឹងយើងឃើញថាអ្នកនិពន្ធដែលតែងតែលើកឡើងអំពីការពន្យល់នៅក្នុងលក្ខណៈច្បាប់នេះមុនដំបូងបំផុតគឺគាត់តែងតែលើកឡើងអំពីហាឌីសរបស់នប៊ីយើងមូហាម៉ាឌុនសុលឡាឡោះអាឡៃហ៊ីសាឡាំគឺពាក់ព័ន្ធទៅនឹងការនៀតពីព្រោះអ៊ីបាដាតមួយមួយត្រឹមត្រូវមិនត្រឹមត្រូវវាអាស្រ័យទៅលើការតាំងចិត្តដែលយើងហៅថានៀតនេះឯងតែយើងឃើញថាអ៊ុលម៉ាបានយកចិត្តទុកដាក់បញ្ហានេះដោយសារនប៊ីយើងមូហាម៉ាឌុនសុលឡាឡោះអាឡៃហ៊ីសាឡាំបានរំលឹកអំពីបញ្ហានៀតនេះគឺសំខាន់ណាស់ប្រសិនបើការនៀតរបស់យើងខុសគឺខុសហើយហើយប្រសិនបើការនៀតរបស់យើងត្រូវកលែងរបស់វាអัลฮัมดุลิลลาห์អ៊ីបាដាតនេះគឺស្របទៅតាមអ្វីដែលអល់ឡោះនិងរ៉ាសូលចង់បានព្រោះយើងឃើញថាការធ្វើអ៊ីបាដាតមួយមួយវាមានប្រភេទអ៊ីបាដាតរបស់វាឥឡូវឧទាហរណ៍ថាគ្រាន់តែសម្រាប់យ៉ាងមួយវាមាន5បកទូអញ្ចឹងវាតល់តែយើងនៀតនៅក្នុងចិត្តរបស់យើងនឹងបកទូណាដែលយើងសម្បិយ៉ាងយើងត្រូវនៀតបកទូនោះយើងមិនអាចសម្បិយ៉ាងបកទូអាសាននៀតបកទូសហូតបានទេឬក៏សម្បិយ៉ាងសុវោះនៀតបកទូអ៊ីសាបានទេអត់ទេអញ្ចឹងវាសំខាន់ណាស់ចំណុចនេះចេះបានជាអ៊ុលម៉ាលើកឡើងជាពិសេសគឺអ្នកនិពន្ធគីតាបមួយមួយនេះគឺឲ្យតកតនឹងបញ្ហាការធ្វើអ៊ីបាដាតនេះគឺគាត់លើកឡើងនៅហាឌីសមួយដែលនាំមកដោយអ៊ុមរ៍បិនខាតាបរ៉ាឌីយ៉ាឡោះអានដែលអ៊ុមរ៍បិនខាតាបគាត់បាននិយាយថាសមីអទូរ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាកូលខ្ញុំបានឮអ៊ុមរ៍គាត់ថាយ៉ាងនេះខ្ញុំបានឮរ៉ាស៊ូលឡោះសលឡោះអាឡៃសាឡាំលោកបានមានប្រសាសន៍ថាចំណុចនេះគឺចង់រំលឹកថាប្រសិនបើអ្វីដែលជាប្រសាសន៍របស់នប៊ីយើងឬក៏អ្វីដែលជាទង្វើរបស់នប៊ីនោះហើយជាចំណុចយោងសម្រាប់ការធ្វើអ៊ីបាដាតយើងចងចាំចុះអ្វីដែលជាបន្ទូលរបស់អល់ឡោះនៅក្នុងកូរអានមានបញ្ជាក់ហុកគំយ៉ាងម៉េចត្រូវតែអនុវត្តតាមហើយបើវាមានជាបញ្ជាក់នៅក្នុងហាឌីសរបស់នប៊ីក៏ត្រូវអនុវត្តតាមអញ្ចឹងបើសិនជាក្រៅពីនោះដែលមិនមានអំណះអំណាងពីអល់ឡោះពីរ៉ាសូលឬពីសាបត្តិនប៊ីទេយើងមិនអាចថាវាជាអ៊ីបាដាតបានទេតោះនេះមិនទៅណាទាំងអស់គ្នាចងចាំអញ្ចឹងពីព្រោះបើមិនអញ្ចឹងទេវានាំឲ្យយើងទៅយកចំណុចយោងដែលត្រូវធ្វើអ៊ីបាដាតនេះយកពីអ្នកផ្សេងឬក៏ប្រភពណាមួយផ្សេងដែលអ៊ីស្លាមមិនចាត់ទុកថាវាជាប្រភពនៃច្បាប់បានទេអញ្ចឹងយើងមើលនេះជាហាឌីសរបស់នប៊ីយើងមូហាម៉ាត់សឡាមមាននេះជាសម្ដីរបស់លោកនប៊ីបានមានប្រសាសន៍ថាអ៊ីនណាមលអាម៉ាលូបិននីយ៉ារីវ៉ាយ៉ាត់ខ្លះថាបិននីយ៉ាមានន័យថាពិតប្រាកដណាស់ទង្វើទាំងអស់អ៊ីបាដាតនេះមួយនេះមួយទង្វើផ្សេងផ្សេងទាំងអស់នេះវាអាស្រ័យទៅលើការនៀតយើងហៅថាតាំងចិត្តបើសិនជាយើងយកទៅសម្បិយ៉ាងយើងតាំងចិត្តថាយើងយកទៅសម្បិយ៉ាងអាហ្នឹងឯងមកណានៀតបើយើងសម្បិយ៉ាងមកទូណាយើងនៀតថាមកទូនោះឬក៏តាំងចិត្តថាយើងសម្បិយ៉ាងមកទូនោះនោះហើយគឺជាការនៀត
ចឹងនប៊ីថារាល់ទង្វើទាំងអស់ត្រឹមត្រូវមិនត្រឹមត្រូវស្របមិនស្របអាស្រ័យទៅលើការនិតនេះឯងសំខាន់ណាស់ហើយលោកបានបន្តទៀតថាវ៉ាអ៊ីនណាម៉ាលីគុលលីមរីអ៊ីមម៉ានាវ៉ាពិតប្រកបណាស់រាល់បុគ្គលម្នាក់ម្នាក់ឬក៏សម្រាប់មនុស្សគ្រប់គ្រប់រូបវាអាស្រ័យទៅលើការតាំងចិត្តនឹងឯងចឹងការតាំងចិត្តនេះវានៅកន្លែងណាតែចិត្តរបស់យើងគឺនៅក្នុងចិត្តការនឹកគិតនៅក្នុងចិត្តណាយើងជួយគ្នាអត់បានទេប្រសិនបើម្ចាស់ខ្លួននឹងតាំងចិត្តខុសព្រោះបើសិនជាទង្វើនឹងយើងអាចជួយគ្នាបានលុះត្រាតែយើងមើលឃើញថាកខនេះក៏ធ្វើយើងខុសហ่ะយើងណាស់ស្ថាននេះទៅប៉ុន្តែនេះវាកើតឡើងនៅក្នុងចិត្តធ្វើមិនបានឧទាហរណ៍សម្រាប់យ៉ាងជាមួយគ្នាអល់ឡោះអក្បត់តាមអ៊ីម៉ាំជាមួយគ្នាប៉ុន្តែចិត្តរបស់គាត់ក៏ថាក៏អត់អ្នកសម្យ៉ាងធ្វើដើម្បីមិនខ្លាចអល់ឡោះណាធ្វើដើម្បីក៏បើគេថាឲ្យឃើញខុសហ៎ឬក៏គាត់សម្បិយ៉ាងវត្តុអាសត់ប៉ុន្តែក៏នៀតសម្បិយ៉ាងវត្តុសហូតអានេះក្នុងករណីដែលគាត់បានសម្យ៉ាងសហូតហើយមកសម្យ៉ាងអាសត់នៀតជាងអត់បានទេប៉ុន្តែបើក្នុងករណីថាគាត់អត់តន់សម្យ៉ាងសហូតអានេះគាត់នៀតទៅអត់អីទេពួកគាត់មិនចង់និយាយថាធ្វើអ៊ីបាដាត់ឡៃណាត្រូវនៀតអានឹងអញ្ចឹងកន្លែងនេះនប៊ីបានបញ្ជាក់ថារាល់បុគ្គលម្នាក់ម្នាក់វាអាស្រ័យទៅលើការតាំងចិត្តរបស់គាត់ហ្នឹងឯងនប៊ីបានលើកឧទាហរណ៍ដែរមែនលើកឧទាហរណ៍ខាងក្រោមនេះណាفمن كان هجرته الى الله ورسوله فهجرته الى الله ورسوله نبي ថាបុគ្គលណាហើយដែលបើសិនជាហិជរ៉ះហិជរ៉ះយើងដឹងហើយការបំលាស់ទីពីមក្កាមកម៉ាឌីណាកាលសម័យនប៊ីយើងមូហាម៉ាត់សឡាមឬក៏ការបំលាស់ទីពីភូមិស្រុកឬក៏តំបន់ណាហើយដែលគេធ្វើបាបអ៊ីស្លាមមកតំបន់ដែលស្លាមတ်អានេះក៏ហិជរ៉ះដែរហើយការហិជរ៉ះនេះការបំលាស់ទីនេះគឺមានរហូតដល់ថ្ងៃកិយាម៉ាត់អត់អស់ទេឲ្យតែកន្លែងណាហើយដែលមានការលំមាក់ធ្វើបាបមិនឲ្យសម្បិះយ៉ាងមិនឲ្យធ្វើអ៊ីបាដាតយើងអាចរត់ច្រកដើម្បីទៅចេញពីតំបន់នោះបានអានេះក៏អាចជាហិជរ៉ះអញ្ចឹងនប៊ីថាបើសិនជាណានាហិជរ៉ះបំណងរបស់គាត់ហិជរ៉ះដើម្បីអីដើម្បីទៅតាមអ្វីដែលអល់ឡោះប្រើហើយទៅតាមអ្វីដែលរ៉សូលរបស់អល់ឡោះហ៊ូសុបហានវតាឡាបានបង្កប់ប្រើមាននេះថាអនុវត្តដោយចិត្តស្មោះត្រង់ចំពោះអល់ឡោះជាម្ចាស់ព្រោះការហិជរ៉ះនេះអល់ឡោះអ៊ីសិនឲ្យកាលសម័យនប៊ីយើងមូហាម៉ាត់សាឡាមណាអល់ឡោះអនុញ្ញាតឲ្យហិជរ៉ះពីមក្កាមកម៉ាឌីណាដោយសារអីដោយសារពពួកមុស្រីគីនវាធ្វើបាបពេកយើងដឹងហើយហិជរ៉ះពីមក្កាមកម៉ាឌីណានប៊ីដោយសារសាបាត់របស់លោកនិងនប៊ីផ្ទាល់គឺត្រូវបានពពួកមុស្រីគីនអារ៉ាំធ្វើបាបមែនទែនអញ្ចឹងនប៊ីលើកឡើងឧទាហរណ៍នេះយ៉ាងម៉េចថាបើសិនជាការហិជរ៉ះរបស់គាត់នេះទៅកាន់អល់ឡោះនិងរ៉សូលរបស់អល់ឡោះមានតែស្របតាមអ្វីដែលអល់ឡោះនិងរ៉សូលរបស់អល់ឡោះបង្កប់ប្រើហ្វាហ៊ីជរ៉ាតូហ៊ូអ៊ីឡឡោះវ៉ារ៉ាស៊ូលហ៊ីជរ៉ាស់របស់គាត់នេះគឺបានដូចអ្វីដែលគាត់ចង់បានណាមានន័យថាតាមអ្វីដែលអល់ឡោះឲ្យតាមអ្វីដែលប៉ាអ្វីដែលអល់ឡោះប្រើអ្វីដែលរ៉ាស៊ូលគឺគាត់នឹងទទួលបានដូចបំណងរបស់គាត់អញ្ចឹងអានេះជាការតាំងចិត្តហ្នឹងហើយនៅពីឧទាហរណ៍បន្តទៀតថាវ៉ាម៉ង្កាណាត់ហ៊ីជរ៉ាតូហ៊ូអ៊ីឡឌុនយ៉ាយូស៊ីបូហាហើយបើសិនជាណាហើយការធ្វើហ៊ីជរ៉ាស់នេះរូបភាពហ៊ីជរ៉ាស់មែនក៏ប៉ុន្តែហិជរ៉ាស់របស់គាត់ក៏ទិសដៅរបស់គាត់គាត់មកម៉ាឌីណាដើម្បីតែការងារទុនយ៉ារបស់គាត់អញ្ចឹងគាត់បានតែត្រឹមទុនយ៉ានឹងឯងឃើញទេពួកអ្នកខ្លះហិជរ៉ាស់មកជាមួយនប៊ីគាត់មកដើម្បីជំនួញហិជរ៉ាស់តាមអ្វីដែលអល់ឡោះបង្កប់ប្រាប់មិនមែនទិសដៅរបស់គាត់គេចចេញអំពីអ្វីដែលពពួកមួយស្រីគីនធ្វើបាបនេះគាត់មកដើម្បីជំនួញរ៉ូស៊ីរបស់គាត់អានឹងបានត្រឹមទុនយ៉ាប៉ុណ្ណឹងពួកអល់ឡោះនប៊ីថាអញ្ចឹងបើអ្នកឯងតាំងចិត្តបានប៉ុណ្ណឹងគឺតែប៉ុណ្្នឹងឯងនប៊ីឧទាហរណ៍មួយទៀតអវិមរ៉ាទិនយយតាវជហាហ្វហិជរ៉តូអ៊ីឡាម៉ាហាជរ៉អ៊ីឡៃគាត់ថាប្រសិនបើបុគ្គលខ្លះគាត់ហិជរ៉ប
៉ុន្តែគាត់តាំងចិត្តរបស់គាត់នេះគាត់មករៀបការជាមួយស្ត្រីម្នាក់នៅម៉ាឌីណាអញ្ចឹងហ៊ីជរ៉ាររបស់គាត់នេះគឺតាមអ្វីដែលគាត់នៀតនឹងឯងពីព្រោះសម័យនោះមានសាហាបម្នាក់គាត់ហ៊ីជរ៉ាមកប៉ុន្តែទិសដៅរបស់គាត់គាត់មានការស្រឡាញ់ស្ត្រីម្នាក់នៅម៉ាឌីណាអញ្ចឹងគាត់មកនេះគាត់មកទិសដៅរបស់គាត់នេះមកដើម្បីរៀបការអញ្ចឹងបានការតាំងចិត្តរបស់គាត់គឺបានត្រឹមតែប៉ុណ្្នឹងឯងអត់បានទៅតាមអ្វីដែលអល់ឡោះចង់បានទេអញ្ចឹងនិយាយជារួមមកវិញអ្វីដែលអល់ឡោះនបីបានឧទាហរណ៍បាញ់មិញនេះគឺសំដៅថាប្រសិនបើបុគ្គលម្នាក់គាត់នៀតយ៉ាងម៉េចគាត់បានត្រឹមប៉ុណ្្នឹងឯងអញ្ចឹងបើសិនជាយើងនៀតនៅតេតតនឹងអ៊ីបាដាតនេះខុសគឺខុសហើយអញ្ចឹងបានអ្នកនិពន្ធលើកឡើងនៅសម្ដីរបស់រ៉ាស៊ូលឡោះសាសឡាមសាឡាមនេះគឺដើម្បីតម្រែតម្រង់អ្នកដែលធ្វើអ៊ីបាដាតនេះគឺតាំងចិត្តឲ្យអ៊ីខ្លោសចំពោះអល់ឡោះជាម្ចាស់ដូចលើកឡើងខាងដើមនេះណាសម្បើយ៉ាងយំបកករណាដូចគ្នាសូត្រហ្វាទីហាសូត្រអីប៉ុន្តែចិត្តរបស់គាត់គាត់ថាគាត់អត់ជឿទេគាត់ធ្វើនេះដោយសារអញ្ចេះមួយចេះមួយអត់មែនដើម្បីអល់ឡោះជាម្ចាស់ទេអានេះគាត់អត់បានអីសោះហើយនឹងយើងជួយគ្នាមិនបានវាតើបុគ្គលនឹងខ្លួនឯងក៏ដឹងខ្លួនឯងឬក៏អល់ឡោះជាម្ចាស់ទេដែលដឹងចិត្តរបស់បុគ្គលម្នាក់ម្នាក់ដែរអញ្ចឹងកន្លែងនេះយើងសរុបសេចក្តីមកវិញថាហាទីទី1នៅក្នុងគីតាបនេះគឺរំលឹកយើងទាំងអស់គ្នាអំពីការតាំងចិត្តឲ្យល្អឲ្យមានន័យល្អមានន័យឲ្យត្រឹមត្រូវទៅតាមអ្វីដែលអល់ឡោះសុបហានវតាឡាបានបង្កប់ប្រាប្រសិនបើមិនដូច្នោះទេគឺអ៊ីបាដាតរបស់គាត់គឺអត់ត្រឹមត្រូវទៅតាមអ្វីដែលគាត់ចង់នោះទេដូចនិយាយអំបញ្ញមិញចូលរួមសម្បាយយ៉ាងវត្តូមករឹបប៉ុន្តែកែបែទៅជាបកគលម្នាក់គាត់នៀតសម្បាយយ៉ាងវត្តូអាសាតក្នុងករណីដែលគាត់សម្បាយយ៉ាងអាសាតហើយគាត់បែទៅជានៀតថាគាត់សម្បាយយ៉ាងវត្តូអាសាតហើយក្នុងពេលដែលវត្តូមករឹបសម្បាយយ៉ាងនឹងអត់សាសទេព្រោះបាញ់មិញគាត់សម្បាយយ៉ាងវត្តូមករឹបហើយគាត់នៀតក៏នៀតអាសាតនោះអត់បានទេទៅយេឬក៏ក្នុងពេលដែលកំពុងតែសម្បាយយ៉ាងដែលតម្រូវឲ្យការតាំងចិត្តនឹងរហូតពីដើមរហូតដល់ចប់ឲ្យសាឡាមបានចប់សម្បះយ៉ាងបែរទៅសម្បះយ៉ាងបាន2រកាត់ឬក៏1រកាត់គាត់នៀតថាគាត់ចេញវាសម្បះយ៉ាងអានឹងចប់ហើយសម្បះយ៉ាងរបស់គាត់គឺលែងបានត្រឹមប៉ុណ្្នឹងឯងហើយយើងជួយគ្នាមិនបានមួយទៀតអ្នកខ្លះក៏ពងសម្បះយ៉ាងខូចទៅសម្បះយ៉ាងប៉ុន្តែបើដើរចេញពីសោះទៅខ្លះគេថាខូចទៅសម្បះយ៉ាងមួយនេះបានដើរចេញខ្មាស់គេអ្នកខ្លះគិតអញ្ចឹងណាចឹងតាំងចិត្តនៀតមួយទៀតថាចេះសម្យ៉ាងតទៅហើយក្នុងពេលដែលខុសនៀតពីដើមមកហើយកាលណាខូចទៅសម្បាយយ៉ាងគឺខូចហើយសម្បាយយ៉ាងឃើញទេចឹងកន្លែងនេះការតាំងចិត្តនេះវាកើតនៅក្នុងចិត្តរបស់មនុស្សដែលមនុស្សដូចគ្នាមើលអត់ដឹងទេមានតែអល់ឡោះហ៊ូសុបហានតឡាជាម្ចាស់បានដឹងអ៊ូឡាម៉ាមានការបែងចែកថាលក្ខណៈនៃការតាំងចិត្តគឺមាន2 1គឺតកតងនឹងការបែងចែកអ៊ីបាដាតឲ្យត្រូវទៅតាមពេលវេលានិងប្រភេទរបស់វាឧទាហរណ៍ដូចបាញ់មិញបើសម្បាយយ៉ាងសុហូតត្រូវនិយាយសម្បាយយ៉ាងសុហូតបើសម្បាយយ៉ាងអាសាត្រូវនិយាយសម្បាយយ៉ាងអាសាបង្រឹបអ៊ីសាសុវុះគឺដូចគ្នាអានេះគេហៅបែងចែកចំនួនដល់កាត់ក៏ដូចគ្នាដែរបើសម្បាយយ៉ាងសុហូតយើងដឹងហើយវា4ដល់កាត់សម្បាយយ៉ាងអាសាគឺយើងដឹងហើយថាវា4ដល់កាត់មានអ៊ូឡាម៉ាខ្លះក៏បានលើកឡើងថាមិនបាច់រំលឹកអំពីចំនួនដល់កាត់ទេឲ្យតែនិយាយថាសម្បាយយ៉ាងសុហូតគឺដឹងហើយសម្បាយយ៉ាងសុហូត4ដល់កាត់ទេអមេណាដែលធ្វើសម្បាយយ៉ាងសុហូតពីរកាត់នេះវាលុះត្រាតែនៅនឹងជាអ្នកដែលសម្បាយយ៉ាងសុហូតក៏ប៉ុន្តែគាត់ក្នុងនាមជាអ្នកធ្វើដំណើរអានឹងឬផ្សេងអូសម្បាយយ៉ាងមករឹបគឺដឹងតែ3ហ៎មិនបាច់ចាំនាមថៃឡង់សម្បាយយ៉ាងមករឹប3រកាត់តាមអ៊ីម៉ាមករណាអល់ឡោះមិនចាំបាច់ចឹងទេមានការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមពីព្រោះការនៀតនេះវាងាយណាស់អត់ពិបាកទេព្រោះយើងធ្វើអីយើងដឹងថាយើងធ្វើនឹងអានឹងគឺនៀតហ៎
ទុយទៅវិញប្រសិនបើច្បាប់កំណត់មកថាបើណឯងធ្វើអាហ្នឹងកុំឲ្យដឹងខ្លួនណឯងធ្វើអាហ្នឹងអាហ្នឹងបានប្រមាថមែនអត់ហើយឧទាហរណ៍ថាលិនហូបទឹកបើយើងនិយាយថាលិនហូបទឹកលិននិយាយថាលិនហូបទឹកអាហ្នឹងវាស្រួលឃើញវាស្របនឹងទៅធ្វើរបស់យើងប៉ុន្តែបើច្បាប់កំណត់ថាពេលហូបទឹកឲ្យនិយាយថាហូបបាយប្រមាថមែនអត់អញ្ចឹងការនិយាយស្រួលបំផុតអត់មានអីបាក់ឯងសំយ៉ាងសហូតនេះតែសំយ៉ាងសហូតតាមអ៊ីម៉ាំនេះតាមអ៊ីម៉ាំបើយើងមកមកប៉ណ្ណាត្រង់នឹងហើយបានជាអ្នកខ្លះយើងឃើញថាទង្វើរបស់គាត់ខ្លះណាបងប្អូនរបស់យើងមួយចំនួនពេលដែលនៀតនឹងគាត់ឃើញថាពិបាកមែនទែនពេលយកមករណាស់ចូលសម្បិយ៉ាងណាជាពិសេសអ្នកមកសម្បិយ៉ាងប្រចាំណាអ្នកខ្លះក៏អត់មើលទៅលើច្បាប់ពួកច្បាប់បានចែងថាកាលណាយើងធ្វើអីយើងដឹងអានឹងវាស្រួលគាត់អ្នកខ្លះអល់ឡោះអក្បត់នឹងជួនកាល3ដងអត់តន់ចូលលើកដាក់លើកដាក់ហ្នឹងហើយ3ដងមកនោះមិនទាន់បានចូលផងអ្នកខ្លះបិទភ្នែកផងអ្នកខ្លះព្រិចភ្នែកផងវាអត់ប្រមាថដល់ប៉ុណ្្នឹងឯងការនៀតនោះយើងដឹងថាយើងសម្បីយ៉ាងវទូសហូតតាមអ៊ីម៉ាំអាល់ហាំឌុលអល់ឡោះអក្បត់ចាប់បាត់ហើយនៅចាំលើកដាក់ចុះឡើងចុះឡើង4 5ដងទៅអីអូអាហ្នឹងវាអត់ចូលតួឬវាយ៉ាងម៉េចអញ្ចឹងពីព្រោះការនៀតនេះវានៅក្នុងចិត្តរបស់យើងទេតើបាទស្រួលបំផុតហើយអូដោយយើងហូបបាយយើងនៀតតែយើងប៊ីស្មិលឡាយើងដល់យើងហូបបាយអាហ្នឹងហើយនៀតឃើញទេវាស្រួលណាស់នៀតដូចនិយាយហ្នឹងព្រោះឡមកក៏បានលើកឡើងថាបើសិនជាច្បាប់កំណត់ថាឲ្យនៀតឲ្យការតាំងចិត្តហ្នឹងផ្ទុយពីទង្វើអាហ្នឹងបានប្រមាថដល់នេះស្រួលសោះអញ្ចឹងកុំឲ្យវាយូរអីអ្នកខ្លះក៏លើកឡើងថាម៉េចគេថាតួនតួនឥឡូវដូចស្រួលដល់យកមករណាលើកតែមួយយកមួយយកហូបកុំវាតែពីណាមកតែមួយយកមួយយកអត់មានត្រឹមពីរណាពួកយើងសម្រាប់យ៉ាងមួយក្រឹបយើងមិននៀតដែរយើងដឹងខ្លួនសម្រាប់យ៉ាងមួយក្រឹបអល់ឡោះក៏បាទហើយអ្នកខ្លះក៏លើកឡើងយ៉ាងម៉េចក៏ថាមានទស្សនៈឧលមាខ្លះក៏លើកឡើងថាពេលដែលយើងយកមកករណាអល់ឡោះអក្បត់ហ្នឹងឲ្យនៀតជាមួយនឹងពាក្យអល់ឡោះអក្បត់ហ្នឹងស្មើគ្នាដល់អញ្ចឹងវាអាចលំបាកទីមួយយើងនៀតតែសម្រាប់យ៉ាងទីពីរអាសកម្មភាពយើងលើកដៃតកវិរផងហើយភ្ជាប់ទៅជាមួយនឹងតកវិររតុអ៊ីរ៉ានទៀត3ភ្ជាប់គ្នាអាហ្នឹងវាអាចថាប្រមាថព្រោះទង្វើ3ក្នុងពេលតែមួយនេះប្រមាថណាដោយឡែកមានអ៊ូឡាម៉ាខ្លះក៏ថាអត់ទេការនៀតនេះមានតែមុននឹងយើងចាប់ផ្ដើមអល់ឡោះក្បត់ក៏និយាយថាញ៉ាំសហូតអល់ឡោះក្បត់អាហ្នឹងគឺស្រួលអញ្ចឹងវាដេញបណ្ដោបណ្ដោគ្នាអាហ្នឹងឲ្យស្រួលផុតក៏តែយើងឈរត្រង់ឲ្យអ៊ីម៉ាំក៏យកអល់ឡោះក្បត់ហើយយើងតាមប្រាប់អល់ឡោះក្បត់នេះទៅសម្យ៉ាងជាមួយសហូតសហូតមកក្រឹបមកក្រឹបអ៊ីសាអ៊ីសាទៅវាស្រួលប៉ុណ្្នឹងមកអត់មានអីបាក់ទេអញ្ចឹងវាអត់មានចាំបាច់ណាត្រូវ2ដង3ដងបិទភ្នែកផងអ្នកខ្លះកាលមុនអ្នកខ្លះមានរហូតដល់យកវាអត់ចូលទេ3ដងណាតោះស្ដោះទាំងមាត់មួយសាសិនមកមួយសាទៀតហើយដល់អញ្ចឹងប្រមាថពេលដែលអ៊ីម៉ាំសូត្រពេលខ្លះចប់ផាទីហាគាត់អត់ចូលទេនៅតែឆាច់ទៅឆាច់មកណាអានឹងកាន់ហុកុំមួយគឺសឹកនៅតែសង្ស័យចូលមិនចូលចូលមិនចូលនៅតែគិតអញ្ចឹងណាប្រមាថណាអញ្ចឹងមិនមែនអ៊ីលមូយកមកដល់ពេលបច្ចុប្បន្ននេះអ្នកទៅរៀនទៅរៀនចេះដឹងមកហ្នឹងរៀនចេះដឹងមកដោយស្រួលអានឹងវាស្រួលពីណាមកហើយបុយស្លាមតាំងពីនប៊ីយើងមកប៉ុន្តែដោយសារយើងធ្វើឲ្យលំបាកលំបាកខ្លួនឯងបងឯងហើយអញ្ចឹងបានចាស់ចាស់ពីមុនគាត់រៀនយកមកករណាស់គាត់ថាមួយខែប៉ុណ្ណឹងយកឲ្យត្រូវដល់ឲ្យវាពិបាកពេកលែងយ៉ាងដែរគាត់មកករណាស់មួយសោះពិបាកប៉ុណ្ណឹងឯងចេះតម្រាំដល់អត្តហិយាទៀតឃើញទេអានេះហើយដែលធ្វើឲ្យស្លាមពិបាកហើយស្លាមមានអីត្រូវពិបាកព្រោះអល់ឡោះជ្រើសរើសឲ្យយើងមកគឺស្រួលបំផុតហើយមិនតែស្រួលបំផុតហើយអញ្ចឹងឲ្យតែយើងអនុវត្តតាមអ្វីដែលមាននៅក្នុងសុណាស់របស់នប៊ីគឺស្រួលស្រួលបំផុតតែបើយើងធ្វើខុសអានឹងពិបាកធ្វើខុសគឺពិបាកដោយអ្នកខ្លះក៏ថានឹងវាតល់ដែរយកទៅសញ្ញាណាយកទៅសញ្ញាទឹកដល់មុខ
ចឹងនៀតជាមួយនឹងទឹកដល់មុខចឹងពេលខ្លះនៀតទៅវាមុនអាទឹកដល់មុខបោះទឹកចោលមកកបងសិនវាពិបាកអីចឹងបើយើងនៀតថាយកទឹកសំយ៉ាងជូតមុខមកទៅវាមានត្រូវអីវាស្រួលដល់តែពេលថាកាលណាយើងប្រកាន់មួយថាពេលដែលនៀតយកទឹកសំយ៉ាងតាល់តែទឹកដល់មុខហើយដល់ពេលខ្លះទឹកអាខ្លះពេលខ្លះទឹកនឹងវាដល់មុខមុននៀតអញ្ចឹងក៏ខូចដល់ពេលខ្លះទឹកវាមិនតាន់ដល់មុខនៀតថាយកទឹកសំយ៉ាងអានេះវាយឺតជាងសកម្មភាពណាចោលទៀតពិបាកមែនទេវាមិនខុសពីរឿងនិកាសទេនៀតណានិកាសយើងមើលមើលសួរនិកាសឥឡូវស្រួលចុះមានអីពិបាកកលិនទទួលឲ្យនិកាសវាអីថ្ងៃម៉ោងដែលត្រូវស្រួលហ្នឹងហើយវាមិនអញ្ចឹងនៅតែអូចាប់ដៃគ្នាផងអាខ្លះពុតដៃងាន់តិនដៃធ្ងន់ជាងជួនកាលកូនកំឡោះដៃធ្ងន់ជាងឪពុកក្មេកនៅរើគ្នាហ្នឹងឯងអត់មានត្រូវពិបាកអញ្ចឹងទេមិនទៅមិនជារឿងអិលមូថ្មីទេអញ្ចឹងអញ្ចឹងឲ្យបានធ្វើឲ្យយុវជនហ្នឹងគាត់ភ័យយ៉ាងម៉េចឲ្យតានិកាសស្លាប់ហើយទៅរកអិលមូកុំឲ្យខ្លាចគេហើយឥឡូវនឹងយកអ្នកមកអង្គុយវាក្រោយខ្នងធ្វើម៉េចជួយផងកុំឲ្យខ្លាចវាទៅវាធ្វើសង្គ្រាមពេលនិកាសមានរបាក់ដល់ប៉ុណ្្នឹងឯណាស្កាឃើញម៉ោងហ្នឹងម៉ោងដែលស្រួលដែលប្របានប្រពន្ធហើយហើយដល់ធ្វើឲ្យគ្នាពិបាកអញ្ចឹងវាអត់រឿងអីពិបាកទេឃើញហើយមិនចាំដាក់ចាប់ដៃចាប់ជើងនេះទេរឿងនិកាសអង្គុយទៅថាធម្មតាទៅហើយយើងដកដង្ហើមមកស្រួលហើយយ៉ាងមានទទួលក៏ពិបាកដែរហើយអ្នកខ្លះអត់ទេឲ្យតែនោះឪពុកវិញថាផុតអានេះឲ្យតក៏តែឃ្លៀតតិចក៏ដោយអត់បានដល់អញ្ចឹងពិបាកណាស់ណាពិបាកយើងហ្នឹងហើយហើយចុះចាស់ចាស់ខ្លះក៏លេងសើចជាមួយយុវជនទៀតណាអានេះក្រៅវិធានបទទៀតណាដល់ឡម៉ោងហ្នឹងម៉ោងធ្វើឲ្យពិបាកមកហើយដល់ពេលខ្លួនឯងវិញជាវលីវិញដល់កូនបង្ហាញតិនខ្លះគាត់ឆ្លាតគាត់អត់ភ័យហើយវលីតែខុសពីដងខុសហើយចាប់ឡើងខុសហើយជួនកាលមកយប់ហ្នឹងការតាន់ត្រូវហ្នឹងចឹងអាការធ្វើបាបពីដល់ម៉ោងប្រយ័ត្នប្រយ័ត្នដល់ពេលវិញវាជួបបញ្ហារឿងវាស្រួលទេចឹងឡើយយើងសរុបសេចក្តីមកវិញថាតើតើនឹងបញ្ហាការនៀតនេះអត់ប្របាទេកុំធ្វើឲ្យប្របាឲ្យសោះនៅក្នុងសាសនាជាចំណុចទី1អមាញ់មិញឧលមាបានលើកឡើងថាការនៀតគឺបែងចែកជា2ទី1គឺនៀតបែងចែករវាងអ៊ីបាដាត1និងអ៊ីបាដាត1ដូចសម្បែងយ៉ាងសហោតនៀតសហោតអាសាតនៀតអាសាទីទៅមួយទៀតការនៀតមួយទៀតគឺការតាំងចិត្តអ៊ីខ្លោសចំពោះអល់ឡោះស៊ុបហានតាជាម្ចាស់ឃើញទេអានឹងបានអ៊ីបាដាតនឹងគឺស្របហើយបើសិនជាយើងមិននៀតការតាំងចិត្តធ្វើចំពោះអល់ឡោះជាម្ចាស់ទេគឺដាច់ខាតអ៊ីបាដាតនឹងអត់ត្រឹមត្រូវទេពិតមែនតែយើងនៀតថាសម្យ៉ាងសហោតប៉ុន្តែចិត្តរបស់យើងវាអត់ស្មោះចំពោះអល់ឡោះអត់នៀតស្មោះចំពោះអល់ឡោះជាម្ចាស់អានឹងអ៊ីបាដាតនឹងគឺអត់បានទេអត់បានទេចឹងត្រូវឈរណាមីតទាំងអស់គ្នាបងប្អូនទាំងអស់គ្នាគឺត្រូវឲ្យច្បាស់តទៅនឹងបញ្ហាការនេះនេះការនេះគឺត្រូវឲ្យច្បាស់ប្រសិនបើបុគ្គលម្នាក់គាត់នៀតការតាំងចិត្តបើគាត់ល្អណានៀតបើគាត់ល្អហើយការនៀតបើគាត់កាលណាគាត់នៀតបើគាត់ល្អទង្វើហ្នឹងវាស្របទៅតាមច្បាប់ណាគឺល្អអីបើតើមានន័យថានៀតថាធ្វើនៀតថាធ្វើល្អអមថាបុគ្គលម្នាក់គាត់តាំងចិត្តថាគាត់នឹងមកសម្ដែងយ៉ាងវិរិយមាសជាប្រចាំហើយគាត់បានមកមែនឃើញទេអានឹងគឺល្អបំផុតដែរចុះក្នុងករណីដែលគាត់នៀតចឹងហើយប៉ុន្តែវាថ្ងៃណាមួយគាត់អវត្តមានដោយសារគាត់ឈឺគឺគាត់រវល់អល់ឡោះឲ្យប៉ះឡាដូចតែគាត់ធ្វើដល់គាត់បានមកធ្វើដែរនៅក្នុងវិរិយបានដែរឃើញប៉ះឡាច្រើននេះមកគាត់តាំងចិត្តតែគាត់មកធ្វើអ៊ីបាដាតហើយគាត់មកប្រចាំមែនប៉ុន្តែវាចៃដន្យថ្ងៃណាមួយអល់ឡោះឲ្យគាត់ឈឺគាត់សម្បីយ៉ាងនៅផ្ទះប៉ុន្តែប៉ះឡារបស់គាត់ដូចនឹងគាត់មកចឹងដែរឃើញអត់ឡោអញ្ចឹងណាកាលណាយើងនិយាយល្អចាំយើងមើលដោយហាទេណាប៊ីយើងមូហាម៉ាត់សាឡាមលោកបានរំលឹកនៅហាទេមួយថាម៉ាន់ម៉ារីដោអូសាហ្វារ៉ាគូទីបាលាហូម៉ាកាណាយ៉ាអ៊មាលុសហីហានមូគីម៉ាន់មានន័យថាបុគ្គលណាហើយដែលគាត់មានជំងឺឬក៏គាត់ធ្វើដំណើរគេនឹងកត់ត្រាឲ្យគាត់ដូចអ្វីដែលគាត់សុខភាពល្អហើយនឹងជាអ្នកមូលដ្ឋានដែរច
ចឹងនិយាយថាកាលណាគាត់សុខភាពល្អគាត់មិនប៉ះឡាគាត់ធ្វើអ៊ីបាដាត់វិញជាមួយគេហើយបើសិននេះគាត់មិនធ្វើដំណើរគាត់នៅមូលដ្ឋានក៏គាត់ប៉ះឡាជាមួយអ្នកដែរសម្រាប់ហ្នឹងបាទអ៊ីបាអញ្ចឹងការនិយាយល្អហើយធ្វើទៅតាមការនិយាយដែលត្រឹមត្រូវនេះគឺសូម្បីតែដំណាក់កាលណាមួយដែលយើងជួបវេលាក៏អត់ឡោះឲ្យប៉ះឡាដោយតែយើងកំពុងតែនៅក្នុងសុខភាពល្អដែរអញ្ចឹងនេះគឺមានសារៈសំខាន់ណាស់ហើយការនិយាយនេះគឺចូលទៅគ្រប់ជំពូកទាំងអស់តើទៅនឹងអ៊ីបាដាត់ពីកោះគឺចូលទាំងអស់ទាំងការលក់ដូរទាំងការបួសទាំងការធ្វើហាជីទាំងការធ្វើល្អផ្សេងផ្សេងគឺចូលទៅរបស់ការនិយាយនេះឯងអញ្ចឹងធ្វើមិនក៏ដោយឲ្យការនិយាយរបស់យើងស្របទៅតាមច្បាប់របស់អល់ឡោះជាម្ចាស់យើងនឹងទទួលបានកុសលផលបុណ្យពីអល់ឡោះហូស៊ុបហានតាឡា